អាចស្មោះបងឬការស្រឡាញ់មួយនេះមិនទៀបពួនបេះដូងអូនទើបអូនមិនអាចស្រឡាញ់បើអូនពេញចិត្តស្រឡាញ់គេហើយរួចធ្វើជាសាសាបងស្រឡាញ់យកគូបងស្មោះជារឿងបេះដូងធានពិតនៅក្នុងចិត្តអូនមានគេហើយសឹងជាការស្រឡាញ់មួយនឹងគ្រាន់តែយកគូហើយដើម្បីអូនដកសំណួរអោយបងស្រឡាញ់ផ្អើអ្វីព្រោះគ្រប់ទង្វើអូនអោយបងស្រឡាញ់ស្រីហើយគិតថាស្រីអូនក៏ស្រឡាញ់បងដែរអូនស្រឡាញ់គេហើយដើម្បីអូនត្រាប់បងអូនស្រឡាញ់បងគឺដើម្បីតែស្គាល់មិនចង់លះបង់ស្នេហ៍ឬព្រោះគេទើបអូនធ្វើជាស្រឡាញ់ស្រឡាញ់បងយកគួមិនអាចស្មោះបងឬក៏ស្រឡាញ់មួយនេះពាក់ពួនបេះដូងអូនទើបអូនមិនអាចស្រឡាញ់ស្រឡាញ់មួយនឹងគ្រប់តែយកគូហើយដើម្បីអូនដកសំណួរអោយបងស្រឡាញ់ផ្អើអ្វីព្រោះគ្រប់ទង្វើអូនអោយបងស្រឡាញ់ស្រីហើយគិតថាស្រីអូនក៏ស្រឡាញ់បងដែរអូនស្រឡាញ់គេហើយដើម្បីអូនធ្វើប្រាប់បងអូនស្រឡាញ់បងគឺដើម្បីតែស្គាល់គេជ្រុលខ្លួនធ្វើមិនចង់លះបង់ស្នេហ៍ឬព្រោះគេទើបអូនធ្វើជាស្រឡាញ់ស្រឡាញ់បងបើសិនជាក៏ស្រឡាញ់មួយនឹងគ្រាន់តែយកគូហើយដើម្បីអូនដកសំណួរអោយបងស្រឡាញ់ធ្វើអ្វីព្រោះគ្រប់ទង្វើអូនអោយបងស្រឡាញ់ស្រីហើយគិតថាស្រីអូនក៏ស្រឡាញ់បងដែរអូនស្រឡាញ់គេហើយដើម្បីអូនធ្វើប្រាប់បងអូនស្រឡាញ់បងគឺដើម្បីតែស្គាល់គេជ្រុលខ្លួនធ្វើមនុស្សស្មងមិនចង់លះបង់ស្នេហ៍ឬព្រោះគេទើបអូនធ្វើជាស្រឡាញ់ស្រឡាញ់បង